បាលីខ្មែរនោះណាវាដូចជាមានការចម្រុងចម្រាស់ច្រើនណាវាដូចជាមានការចម្រុងចម្រាស់ច្រើននៅក្នុងវយាករណ៍ហើយនឹងទស្សនវិជ្ជានៃការអានភាសាបាលីជាក់ស្ដែងជាក់ស្ដែងណាការអានជាក់ស្ដែងក្នុងភាសាបាលីហើយរបៀបទាញក្នុងភាសាបាលីណាទៅតាមបាលីខ្មែរនោះក្នុងវយាករណ៍លោកដាក់ផ្សេងណាទស្សនវិជ្ជាជាក់ស្ដែងលោកថាផ្សេងហ្នឹងទៅដល់អញ្ចឹងវាមានការចម្រុងចម្រាស់ណាបើចង់កុំឲ្យមានការចម្រុងចម្រាស់ចម្រុងចម្រាស់ហ្នឹងវាតល់តែយើងហ្នឹងបកើតច្បាប់មួយទៅណាបកើតច្បាប់មួយកំណត់ឲ្យអានឧទាហរណ៍ថាកំណត់នៅស្រៈ8តួថាជាខោសៈឬក៏ជាខោសាខោសៈវិមុតហើយការអានហ្នឹងគឺត្រូវអនុវត្តផ្ទាល់អញ្ចឹងហ្មងហើយយើងប្រកាសជាសាធារណៈអញ្ចឹងឧទាហរណ៍ណារីឯពាក្យមួយចំនួនធំដែលវាមានដែលវាឋិតនៅក្នុងមូលសាស្ត្រផ្សេងគ្នាតែវាទាញដែរអាហ្នឹងយើងត្រូវបង្កើតក្រមមួយដើម្បីស្រាវជ្រាវណានៅអាប្រភេទពាក្យបាលីដែលមានមូលសាស្ត្រផ្សេងគ្នាតែវាទាញសម្លេងមួយទៅណាហើយយើងចាត់ថាវាជាអញ្ញត្រស័ព្ទអញ្ចឹងទៅណាខុសពីនោះរបៀបនៃការអានដែលមានមូលសាស្ត្រផ្សេងគ្នាគឺមិនទាញហ្នឹងជារឿងមួយហើយអានទៅតាមបែបណាមួយដែលយើងកំណត់យើងចង់កំណត់ស្រៈ8តួដែលជាស្រៈពេញតួនោះជាអខោសៈយើងកំណត់ទៅឬក៏យើងកំណត់ថាជាខោសៈក៏កំណត់ទៅឬក៏ជាខោសាខោសៈវិមុតក៏កំណត់ទៅដើម្បីអីដើម្បីរឿងមួយគឺដើម្បីឲ្យអានដូចគ្នាទៀតកុំព្យូទ័រចឹងអីគេទៀតណា
អូគេពីអូវាជានៅក្នុងទូរស័ព្ទបានដែរណាហើយណាទៀតហើយហើយអើលឿនតិចទៀតកុំដាប់ពេកมันតាន់វាមិនវាមិនមែនជាការប្រឡងសរសេរអសឯងមិនមែនប្រឡងសរសេរអសយកស្អាតទេណែកុំកាត់យូរពេកណែកាត់ឲ្យលឿនតិចទៅស្អាតខ្លាំងអត់ទៀតស្អាតខ្លាំងអត់ញ៉អាចប្រឡងតារាបានតោះមុនច្រើនបន្តិចកុំអីនោះទៀតហើយមិនដឹងថាលងប្រប៉ុណ្ណាទេទៀតអូអើយអត់មានលុយរីឲ្យទេបងណែអន់ក្បាលពោះបន្តិចណែមានពេលទៅហាត់ក្បាលពោះយកសិចភេកទៅណែហ្នឹងហើយណែសរេមុនលើផ្ទៃមកឲ្យស្អាតទៅនិយាយពីថាអីយ៉ាខមមិនពីកាអូចេះតែថាបងបងអាងតែមែនអីយ៉ាកាសថាលេងទេតិកុនហើយនៅណាគ្រូនេះកុំសរសើរមិនចូលចិត្តទេសរសើរប៉ុន្តែប្រអាប់ខឹងអត់ដែរណាណាដល់បុធុជននេះទៀតអើយលោកក៏ធោះក្រាស់ខ្មឹកឡោយទេណែមិនមែនជាអរិយៈបុគ្គលគណាថ្ងៃនេះយើងសិក្សាអំពីអក្ខរប្រភេទអក្ខរៈអក្ខរៈអក្ខរៈប្រភេទណាមិនអក្ខរៈទេណាមិនក៏អក្ខរៈដែររោហ្នឹងគេអានប្រកបជាមួយបនៅខាងចុងហ្នឹងឬសូរ៉ាប់ណាណារៈបរ៉ាប់ណារៈអក្ខរៈអក្ខរៈមិនអក្ខរៈទេយើងអានថាអក្ខរៈណាអក្ខរៈប្រភេទបាទបាទបាទប្រភេទៈប្រភេទៈអូ lain ហ្នឹងឯងអាហ្នឹងគេហៅថាសតិសសញ្ញោគសតិសសញ្ញោគមានន័យថាការតម្រួតចញ្ញៈស្មើគ្នាស្ថិតនៅក្នុងសញ្ញោគៈសន្ធិសញ្ញោគៈសន្ធិហៅថាសញ្ញោគៈសន្ធិក៏បាន
ប៉ុន្តែតាមពិតវាមានរឿងហេតុវាមានរឿងហេតុរបស់វាដែលត្រូវត្រួតប៉ុន្តែយើងបកស្រាយថាតាមសន្ធិទៅណែទៅតាមទស្សនៈរបស់លោកគ្រូសាស្ត្រាចារ្យឯម្ដំជាព្រឹទ្ធបុរសរងនៃពុទ្ធិកសាកលវិទ្យាល័យបសេអនរាជរាជធានីភ្នំពេញហើយគាត់ក៏ជាសាស្ត្រាចារ្យឯកទេសភាសាបាលីគាត់ជាសាស្ត្រាចារ្យភាសាបាលីគាត់បានស្រាវជ្រាវឃើញថាចំណុចដែលគេពោលថាពេលដែលផ្សំជាមួយបច្ចេកញ្ញៈនេះមានត្រួតអញ្ចេះវាមានហេតុផលហើយក៏ប៉ុន្តែពេលដែលបច្ចេកញ្ញៈដែលមានការទម្រុះនៅខាងចុងដែលខុសអំពីវេយ្យាករណ៍លោកបានប្រាប់វាមានមូលហេតុដែរណាវាមានមូលហេតុដែរការត្រួតបច្ចេកញ្ញៈនេះវាមានតំណាក់តំណងរវាងភាសាបាលីនិងភាសាសំស្ក្រឹតបាលីនិងសំស្ក្រឹតដំណើរនៃការត្រួតបច្ចេកញ្ញៈវាមានឧបសគ្គប្រមាណតួដែលធ្វើឲ្យត្រួត20តួប៉ុន្តែនៅក្នុង20នោះនៅក្នុង20តួនោះមានឧបសគ្គប្រមាណតួដែលឲ្យតែចោះមកដល់ត្រួតចុងណែទុនិសាំងអានឹងមួយណាប៉ុន្តែមិនមែនមានប៉ុណ្ណឹងទេមួយមែនមានតែប៉ុណ្ណឹងទេសុក៏មានត្រួតដែរជឿអត់សុក៏មានត្រួតដែរប៉ុន្តែអានឹងវាជារឿងមួយប៉ុន្តែកណានិយាយទៅវាថាវាលើសពីព្រំដែននៃមេរៀនប៉ុន្តែការត្រួតវាមានហេតុផលនៃការត្រួតបញ្ញាភាសាបញ្ញាបាលីមែនទេប្រែមកថាប្រាជ្ញាប្រាជ្ញាអញ្ចឹងហ៎សួរថាប្រាជ្ញាហ្នឹងមកពីណាមកពីភាសាសំស្ក្រឹតតើណែបញ្ញាមានន័យថាប្រាជ្ញាដែលកូនឃើញអានេះត្រួតអត់អូខេបាលីថាបភេតចុះសំស្ក្រឹតថាប្រភេតដែលកូនតើវាយ៉ាងម៉េចដែរអាហ្នឹងវាមិនមែនចេះតែត្រួតតាមនឹកឃើញទេណ៎ទេណាចឹងនៅក្នុងករណីដែលមានការត្រួតនៅក្នុងវេយ្យាករណ៍បាលីវាមានច្រើនវាមានកិច្ចច្រើនដូចជាដោយសារចតុស័ព្ទអាចធ្វើឲ្យចេញអ្នកនៅបន្ទាប់ត្រួតដោយអំណាចនៃទុពុបបាទធ្វើឲ្យចេញអ្នកនៅបន្ទាប់ត្រួតដោយអំណាចនៃនិពុបបាទធ្វើឲ្យចេញអ្នកនៅបន្ទាប់ត្រួតណាសាំងក៏អាចមានឲ្យត្រួតណាសុបញ្ញាសុថាសុបញ្ញាហ្នឹងវាធ្វើឲ្យត្រួតដែរអត់បើមែនតែនទៅមែនត្រួតរសាសុហ្នឹងឯងប៉ុន្តែដោយសារលំនាំនៃភាសាបាលីគេមានការកែច្នៃ
ឲ្យមានលក្ខណៈដេញតាមសង្សក្រិតពាក្យណាដែលសង្សក្រិតត្រួតឲ្យតែភាសាបាលីយកពាក្យនោះយកទៅភ្ជាប់ដឹងតែត្រួតដែរឧទាហរណ៍បញ្ញាភាសាបាលីសរសេរតែឯងគឺអត់ត្រួតទេណាបាក់នេះអត់ត្រួតទេប៉ុន្តែសង្សក្រិតគេមានប្រាជ្ញាដូចជាប្រាជ្ញាអញ្ចឹងដូចគណៈផ្លេចទៅពាក្យសង្សក្រិតហ្នឹងប៉ុន្តែគ្រាន់តែនេះតាមបែបខ្មែរយើងដែលយកមកគឺសង្សក្រិតចង់និយាយថាពាក្យហ្នឹងវាត្រួតតើណាដល់តែអញ្ចឹងពេលដែលទៅផ្សំជាមួយនឹងបទដតីឲ្យខ្លះជាបទសមាសវាទៅជាសពបញ្ញាអញ្ចឹងទៅហើយក៏សពបញ្ញាសពបញ្ញាអញ្ចឹងទៅអ្នកមានប្រាជ្ញាល្អឬក៏អ្នកមានបញ្ញាល្អអីចឹងទៅឃើញវាត្រួតទេអក្សរៈប្រែថាអសតើវាមានហេតុផលអីដែលធ្វើឲ្យមានការត្រួតនៅខាងចង់វាបើយើងនិយាយតាមធម្មតាសាមញ្ញយើងថាវាជាសតិសសង្យោគៈសន្ធិអូខេត្រូវប៉ុន្តែសួរថាតើវាត្រូវសង្យោគគ្រប់ពេលឬយ៉ាងម៉េចថាមិនមែនទេពេលដែលផ្សំមកខ្លះគេមិនត្រួតណាប៉ុន្តែតាមរយៈលោកគ្រូសាស្ត្រាចារ្យឯម្ដងក៏ថាដោយសារតែពាក្យនោះនៅក្នុងភាសាសំស្ក្រឹតមានការត្រួតអញ្ចឹងភាសាបាលីចង់ដេញតាមសំស្ក្រឹតពេលដែលទៅផ្សំភ្ជាប់ជាមួយនឹងបទដតីក៏មានការត្រួតនៅខាងចុងដូចពាក្យនេះបើយើងកាត់បត់មកពីពាក្យថាអក្សរៈមែនទេអក្សរៈបូកនឹងបភេតវាគ្មានត្រួតទេប៉ុន្តែពេលដែលផ្សំចូលគ្នាគឺគេឲ្យមានការត្រួតបហ្នឹងតើមានការត្រួតបហ្នឹងណាឧទាហរណ៍ពាក្យថាឋានបាលីមែនទេពេលដែលឋានទៅភ្ជាប់ជាមួយនឹងបទដតីឲ្យកើតជាបទសមាសឧទាហរណ៍ថាឧទាហរណ៍ថាអីគេឧទាហរណ៍ថាឋានអីឧទាហរណ៍ថាណាឧទាហរណ៍អឺកៃលັດឋានតែគុនឃើញវាត្រួតទេវាមិនមែនជាសតិសៈទេប៉ុន្តែវាជាអសតិសៈសញ្ញោគហេតុអីបានកន្លែងនេះវាត្រួតតែគុនអានេះបល័យអានេះសាងសក្រិតសាងសក្រិតបល័យឃើញស្ថានទេឃើញសង្កេតវាត្រួតទេនេះបាលីដោយសារតែបតនេះសង្កេតវាត្រួតអញ្ចឹងបែរដែលផ្សំចូលគ្នាធ្វើឲ្យមានការតម្រួតនៅខាងចុងបើទោះបីមិនបានសតិសសង្យោគក៏បានជាអសតិសសង្យោគមានការត្រួតនៅខាងចុងតាន់នេះជាហេតុផលមួយប៉ុន្តែបើយើងមិនគិតដល់កន្លែងហ្នឹងយើងគ្រាន់តែបកស្រាយថាវាជាសង្យោគៈសន្ធិជាការស្រេចអាហ្នឹងយើងបកស្រាយទៅតាមកម្រិតចំណេះដឹងរបស់យើង
អូមានអ្នកសរសើរថាសង្ហាទេណាបាទអញ្ចឹងអរពេកអរពេកបរិញ្ញាបត្រកើតឡើងតាមពិតវាគ្មានអីផ្លែទេគ្រាន់តែសិតសក់បន្តិចហ្នឹងគ្រាន់តែសរេសក់បន្តិចហ្នឹងអញ្ចឹងសង្ហាដែរជួយតម្រាំសរេអីផ្សេងផ្សេងទៀតមិនសង្ហាប៉ុណ្ណាហ្នឹងអញ្ចឹងថាទេណានេះណាអញ្ចឹងសោះសាដែរណាហ្នឹងជិះមើលហាត់ឲ្យមានសិចភេកទៀតណាតែសិចភេកហើយចាប់ហើយស្អាតត្រង់សក់ហ្នឹងតាថ្ងៃហ្នឹងកោណាកោហ្នឹងគឺច្រឡំរឿងពីរអាចថាចេញមកពីថៃណាប៉ូលីសចាប់ហ៎តម្រូវថៃចាប់ហ៎มันចាប់កោសក់ហ្នឹងអាហ្នឹងរឿងមួយរឿងមួយទៀតអាចថាមកពីមន្ទីរកែប្រែអញ្ចឹងកុំប៉ុន្តែបើកោឲ្យក្រងនេះតែគុណអត់ច្រឡោះមែននឹងអ្នកបួសតែបើកោកោឲ្យស្លៀកពាក់ធម្មតាអាហ្នឹងវាមានរឿងហេតុច្រើនយ៉ាងណាទៀតណាណែមានគេគិតអញ្ចឹងទៀតតោះឥឡូវយើងនិយាយមកវិញតាក់តងតាក់តងអំពីអក្សរប្រភេទអក្សរប្រភេទបើយើងនិយាយឲ្យស្រួលស្ដាប់ថាប្រភេទនៃអក្សរអក្សរនោះគឺគេសំដៅអក្សរហ្នឹងគឺគេសំដៅទាំងស្រៈទាំងចញ្ញាមែនទេទៀនណាសំដៅទាំងស្រៈសំដៅទាំងផ្ចាញ់ចញ្ញាណាអញ្ចឹងគេបង្ហាញអំពីប្រភេទនៃអក្សរប្រភេទទាំងហ្នឹងប្រែមកថាទំនាស់ណាប្រភេទទាំងនេះណាប្រែថាមានលំនាស់នឹងគ្នាឬក៏ផ្ទុយនឹងគ្នាឧទាហរណ៍សំឡេងវែងផ្ទុយនឹងសំឡេងខ្លីតឹងផ្ទុយនឹងធូរធ្ងន់ផ្ទុយនឹងស្រាលមែនទេទៀនហាមាត់ផ្ទុយនឹងបាទមែនទេតើណាទៀនតើណាជាដើមយ៉ាងទៅអញ្ចឹងអក្សរប្រភេទគឺគេសិក្សាអំពីប្រភេទនៃអក្សរទាំងនោះប៉ុន្តែមិនមែនសំដៅទៅលើប្រភេទនៃសំឡេងរបស់តួអក្សរមួយតួមួយតួនោះទេអាចថាចែកជាប្រភេទតួនៃអក្សរខ្លះអាចថាបង្ហាញអំពីការប្រកបគ្នារវាងស្រៈនិងចញ្ញៈបង្កបង្កើតឲ្យមានសំឡេងប្លែកប្លែកខ្លះអាហ្នឹងគេហៅថាអក្សរប្រភេទណាទៀតតើណាទៀតបើគេនិយាយថាជាប្រភេទប្រភេទបានន័យថាអានោះវាផ្សេងពីគ្នាឧទាហរណ៍គេនិយាយថាអឺឧទាហរណ៍ថាគេនិយាយថាអីណាទៀតគេថាអីណាណាឧទាហរណ៍គេនិយាយថាដើមឈើដើមឈើទាំងឡាយមានច្រើនប្រភេទមែនទេបើមានច្រើនប្រភេទមានន័យថាដើមឈើទាំងឡាយនោះវាផ្សេងគ្នាដោយអីវាផ្សេងគ្នាដោយចំណែកនៃពួរនោះវាមានស្លឹកអញ្ចេះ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 ដើមឈើនោះវាមានដើមអញ្ចេះអញ្ចេះវាមានសាច់ឈើអញ្ចេះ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 អញ្ចឹងទៅវាផ្សេងគ្នាអញ្ចឹងអញ្ចឹងបានគេបែងចែកណាជាប្រភេទប្រភេទប្រភេទវាមានន័យថាវាមិនដូចគ្នាតើអត់ណាវាផ្សេងគ្នាវាផ្ទុយគ្នាឬក៏នៅក្នុងភាសាបាលីនេះលោកថាជាទំនាស់នឹងគ្នាបើយើងនិយាយស្រួលស្ដាប់គឺសំដៅទៅលើសូរសំឡេងនៃតួអក្សរដែលវាមានលក្ខណៈផ្ទុយនឹងគ្នាតើណែតើណែទាំងតើណែតើណែទាំងណោះណា
ទៀនតាណែណាទៀនទៀនតាណែនៅណាម៉ោងហ្នឹងម៉ោងកណ្ដាលរវល់ដឹកគុណត្រូវតាណែតាណែទៀនណាសុឆេពុលីសុស្ដាប់គ្រូប្រាប់ពុទ្ធិចេកិត្រេះរិះពង្រឹងហេតុផលរកហេតុផលណាពុសួរសំណួរងឿងឆ្ងល់លិកត់តម្កល់ទុកជាច្បាប់ក្បួនណាអ្នកណាប្រះចាអង្គ4ទួខំផ្ទួនផ្ទួនក៏មិនចេះឡើយអ្នកត្រាបអង្គ4បានហើយលុះខំដល់ត្រោយខ្លាចជាអ្នកចេះណែថាមិនចង់ទេទៀតណែតែអញ្ចឹងទេណាកុំជោណែទៀតណាកុំជោណែឥឡូវអូខេទៀនទៀនដឹកគុណសុខអីសុខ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 មានអញ្ចឹងឯងដែលគុណមានណាថ្នាក់ទី1ច្រើនឆ្នាំហើយគួរតែយកចិត្តទុកដាក់បន្តិចទៅណាទៀតណាណាកុំឲ្យត្រួតច្រើនពេកហើយចូលចិត្តតែគង់នៅខាងក្រោយគេទៀតណាទូចសោះហ្នឹងរឿងអ្នកឬអង្គណាគង់នៅក្រោយវាមានរឿងហេតុវាមិនមែនអត់ហេតុទេទី1ដោយសារដែលគុណនោះលោកធំដល់អញ្ចឹងគ្រូកំណត់ឲ្យទៅគង់ក្រោយអានេះជារឿងមួយមែនទេរៀនដោយសារតែលោកធំទៅគង់មុខទៅបាំងលោកតូចនឹងខាងក្រោយនឹងទៀបជាងតើណែរៀនរឿងមួយទៀតដែលគុណដែលទៅគង់ក្រោយអាចថាប៉ះមុខវិជាដែលខ្លួនឯងមិនសូវចេះដល់តែគង់ក្រោយគេចផុតតាំងពីការសួររបស់គ្រូណែផ្សេងមួយទៀតដែលគុណទៅគង់ក្រោយអាចមកពីលោកចង់សឹងដែលគុណទៅគង់ក្រោយអាចមកពីលោកចង់បលែងហើយដែលគុណឯគង់ក្រោយហ្នឹងនិយាយរួមគឺចង់គេចផុតអំពីការត្រួតត្រារបស់គ្រូដោយសារនៅឆ្ងាយពេកឬក៏គេចផុតអំពីអាចញារបស់គ្រូឧទាហរណ៍ថាគ្រូលោកណាឧទាហរណ៍គ្រូជាព្រះសង្ឃណាតាញេញញៃនៅក្បែរហ្នឹងច្រឡំនេះមកកភ្លៀងអីទៅមិនទៅណាចឹងអ្នកដែលអង្គុយក្រោយហ្នឹងតាមការសង្កេតរៀនមិនសូវចេះទេហើយបើអ្នករៀនចេះអ្នកអង្គុយចាប់ពីកដាលមកមុខហ្នឹងនឹងអ្នករៀនចេះហើយដឹកគុណជឿអត់ដឹកគុណដឹកគុណជឿអត់អត់ជឿចាំបាទហើយដឹកគុណជឿអត់ដឹកគុណជឿអត់ជឿខ្លះអត់ខ្លះទេណាប៉ុន្តែមិញនិយាយមិញត្រូវច្រើនណាត្រូវច្រើនណាអង្គនេះអត់ជឿបានន័យថាលោកលោកត្រូវច្រើនណាលោកអត់ជឿលោកអត់ជឿមែនទេម៉េចចុះបើលោកអញ្ចឹងមែនដល់លក្ខណៈប្រាប់ថាលោករៀនចេះទេឲ្យតែអញ្ចឹងលោកថាអត់ជឿទេអាត្មាអញ្ចឹងមែនបើអាត្មារៀនចេះហេអញ្ចឹងមិនថាលោកមិនជឿណាណាតោះឥឡូវយើងមកមេរៀនយើងវិញអាឡៃយល់អំពីប្រភេទតណៅអញ្ចឹងអក្សរប្រភេទសំដៅទៅលើសំឡេងដែលមានលក្ខណៈផ្ទុយគ្នាឬផ្សេងគ្នាអញ្ចឹងសំឡេងទាំងនោះគឺគេបានបែងចែកជាគូមាន5គូ
ណាទៀតណាណាទៀតណាមាន5គូណាទៀតណាណា5គូនឹងអីខ្លះគូទី1គេហៅថាសេថលធនិតគូទី2គេហៅថាទីខរាសៈគូទី3គេហៅថាកេរុលហុគូទី4ហៅថានិកហិតនិងវិមតៈគូទី5ហៅថាសម្ពន្ធៈនិងវវត្ថិណាទៀតណាតើណាទៀតណាទៀតតើណាទៀតណាអូខ្លាំងណាស់ណាតោះឥឡូវយើងនិយាយអញ្ចឹងនៅក្នុងសំឡេងបើគេចៃជាគូមាន5គូអញ្ចឹងបើយើងនិយាយដល់រាយមានប្រមាណមាន10មែនទេរៀនមាន10ណាមាន10យ៉ាង10យ៉ាងហ្នឹងរាប់ដដែលសេថលណាធនិតកៈរុអពិខរសៈកៈរុលហុអ្នកខាត់វិមតតសំពតកូនវិមតតឬកូនវិមតតអូកណាសេខុសដឹងហីវិមតតសោះងោដឹកគុណហើយដឹកគុណអត់ប្រាប់កណាណាវិមតតហ្នឹងវាជាកិយាសព្ទបើវិមតតអាហ្នឹងជានាមណាទៀតណាអីឡូវយើងដឹងហើយគេចែកជាគូមាន5គូនេះគណៈគូអញ្ចឹងណាទេណា5គូប៉ុន្តែបើរាប់រាយមាន10យ៉ាង10យ៉ាងណាមានន័យថាម៉េចឡាទីគុណទីគុណទីគុណ10យ៉ាងនេះមានសំឡេងជាសេថលមានន័យថាម៉េចមានន័យថាបញ្ញរៈនោះមានសំឡេងធូសំឡេងជាធនិតមានន័យថាបញ្ញរៈនោះមានសំឡេងតាំងសំឡេងទីខៈមានន័យថាបញ្ញរៈអូមានបញ្ញរៈឯងមានន័យថាអសនោះមានសំឡេងវែងរាសៈអសរនោះជាសំឡេងខ្លីកែរុកអសរនោះមានសំឡេងធ្ងន់លះហុអសរនោះមានសំឡេងស្រាលនិកហិតអសរនោះមានសំឡេងមានសំឡេងខ្ពស់ឬក៏ពេលដែលអានទៅបិទមាត់សំឡេងអាំងទេណាវិមតតសំដៅទៅលើសំឡេងនៃអសរទាំងនោះពេលអានទៅហាមាត់ធំធំណាសម្ពន្ធៈសំដៅទៅលើការចងភ្ជាប់វវតិតៈសំដៅលើការកាត់ញែកអញ្ចឹងប្រភេទទាំង10នេះគេហៅថាអខរបៈហេតជាទំនាស់សូទីខរៈសោសេថលធនិតកិរុលហុសម្ពន្ធវិវតិតវិមតនកហិតជា10ប្រការហេកណាប់ទៀតណែចាស់ទេណែណែកៈរុនិងលហុណែរោនឹកសូត្រអត់ឃើញណែអញ្ចឹងបាច់សូត្រប្រគេនទេណែឥឡូវយើងយកគូទី1យកមកសិក្សាគូទី1ចាប់ដើមគូទី1ហ្នឹងមានសេថលអាហ្នឹងបកគោលឯងទៀតអាហ្នឹងបកគោលរហោមែនណែនេះមានកហមានខៀវមែនទេណែសេថលនិងធៈនិតជាដៃគូនឹងគ្នាប៉ុន្តែគាត់អត់ត្រូវគ្នាទេហេតុអីដឹកគុណស្បែកជើងដឹកគុណមានអាគូមែនទេមានឆ្វេងមានស្ដាំ
ប៉ុន្តែអាពីរនឹងដូចគ្នាអត់អត់ឥឡូវនិយាយថាដូចគ្នាឬខុសគ្នាដូចមិនបាននិយាយថាដូចអត់ឥឡូវឧទាហរណ៍កណាសរសេរប្រកេនឥឡូវកណាគូប្រកេនឧទាហរណ៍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 កណែគាត់តែឧទាហរណ៍ទេណាណាទេណាណាឥឡូវចង់មកស្ដែងជើងអីសោកឬក៏បន្ទាត់សោកអារៀងនេះឃ្វាតរួចទេណែឥឡូវកម្មញ៉ៃអូហេអោបតាដេកូនណាណាបតាត់ដេកូនមានលុយទិញអោសោកថ្លៃថ្លៃអោបតាត់តាត់ទៅទុកលុយទិញសភារៀនមែនទេណាចង់និយាយថាខាងនេះខាងស្ដាំខាងនេះខាងឆ្វេងមែនទេប្រសិនបើស្បែកជើងដេកូនទាំងឆ្វេងទាំងស្ដាំដូចគ្នាមានន័យថាអានេះជាខាងស្ដាំពេលដែលកូនបាស្ដាំតែកូនយកឲ្យឆ្វេងឲ្យពាក់ជើងស្ដាំក៏ត្រូវដែរមែនទេចុះឲ្យដូចគ្នាមែនទេវាជំនួសគ្នាបានណាចេះតែកូនយកឧតតតែកូនបាទៅជើងស្ដាំហើយតែកូនយកឲ្យស្បែកជើងឆ្វេងមកពាក់ត្រូវអត់ឥឡូវត្រូវអត់ឥឡូវដូចគ្នាឬខុសគ្នាខុសខុសអត់អងណាថាដូចទៀតឥឡូវនឹងនិយាយមើលលើកហេតុផលប៉ុណ្ណឹងឯងថាដូចទៀតឥឡូវដល់កូនគិតទៅគិតមើលឥឡូវដល់កូនដល់កូនសាទៅវិញដល់កូនសាយកឲ្យឆ្វេងមកពាក់ឲ្យស្ដាំយកឲ្យស្ដាំមកពាក់ឲ្យឆ្វេងត្រូវអត់មានអង្គណាថាត្រូវអត់ណែបើថាត្រូវទេមានត្រូវពាត់ណែតើទេតើណែអាវ័យដែលជាគូនឹងមិនមែនថាវាដូចគ្នាទេវាអាចផ្ទុយនឹងផ្ទុយនឹងគ្នាដោយសារសំឡេងហ្នឹងវាផ្ទុយនឹងគ្នាទៅគេទាញមកជាគូវាផ្ទុយទេណាឧទាហរណ៍សេថាគេនិយាយអំពីសំឡេងចាញ់អ្នកដែលធូធូផ្ទុយនឹងអីណាមិនធូផ្ទុយនឹងខ្ពស់ទេទេណាតិចថាធូផ្ទុយនឹងខ្ពស់ណាយ៉ាដឹងទេណាណាអញ្ចឹងសេថាជាប្រភេទចាញ់អ្នកដែលមានសំឡេងធូហើយនៅក្នុងនោះក៏វាមានចាញ់អ្នកដែលមានសំឡេងតឹងអញ្ចឹងបានគេទាញមកដាក់គូគ្នាថាសេថាលនឹងមកពួកធនិតមួយពួកតើនេះទេតើនេះតើនេះតើនេះអញ្ចឹងសេថាលប្រែថាធូធនិតប្រែថាតាំងចញ្ញនៈសេថាលសំដៅទៅលើចញ្ញនៈដែលមានសម្លេងធូចញ្ញនៈធនិតសំដៅលើចញ្ញនៈដែលមានសម្លេងតាំងតើនេះទេតើនេះតើនេះណាអូខេឥឡូវតើចញ្ញនៈអ្វីខ្លះជាចញ្ញនៈមានសំឡេងធូរទៀតចញ្ញនៈដែលមានសំឡេងធូរគឺចញ្ញនៈទី1ទី3នៃវគ្គទាំង5ក៏នេះណែណែឥឡូវកណាលោកឥឡូវដើម្បីយកកន្លែងពុនយល់ណាទៀតណាឥឡូវកណាលោកខាងលើចេញដើម្បីយកកន្លែងបញ្យល់ឲ្យគុណបន្តិចតើវាធូរវាម៉េចណ៎ទេណាធូនឹងវាមិនធូខ្សោយចឹងតែណាទេណាខ្សោយខ្សោយចឹងណាទេណាហើយធូហ៎
ណាខ្សៃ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 ហ្នឹងណាហៅធូរទេណាណាឥឡូវយើងសរសេរមកកអកឲ្យយើងឃើញបល័យកខណាណាកែខែងែចាឆាចែឆែញែសិលឿនមិនណាសិទាន់ណាដាក់ហាដែខែណែតាហាតែខែណែប៉ាហាប៉ែខែម៉ែប៉ានេះសិនអូខេអញ្ចឹងចាញ់ចេណែដែលចាត់ថាជាសេថលនឹងធនិតគេនិយាយចំពោះតែចាញ់ចេណែក្នុងវគ្គទេតើណារៀនក្នុងអវគ្គគេអត់និយាយអត់និយាយទេណាទេណាក្នុងអវគ្គអត់និយាយទេឥឡូវទេកូនចាញ់ចេណែទាំង33តួគេចែកជាវគ្គមានប៉ុន្មានធំៗមាន2គឺវគ្គ1និងអវគ្គ1វគ្គមានប៉ុន្មានតួ5 ដល់ 25 មែនទេវគ្គមាន25តួអវគ្គមាន8តួអញ្ចឹងចាញ់ចេណែដែលគេចាត់ថាជាសេដ្ឋិឬធនិតគេនិយាយចំពោះតែអា25តួដែលស្ថិតនៅក្នុងវគ្គតោះនេះទៀតតោះនេះអញ្ចឹងកុំសមាសម័យអសោះទៅអាពួកដែលជាអវគ្គណាទេណាអត់និយាយចូលទេគេអត់និយាយរយណែ8តួហ្នឹងគេអត់និយាយរយទេអរេតែគេមិននិយាយថាគេមិននិយាយហោទៅចោតគេថាអញ្ចឹងចោះណាអញ្ចឹងទេកូនឥឡូវកណាសសេរអានេះទី1ទី2ទី3ទី4ទី5ឥឡូវគេថាជាចញ្ញៈទី1ទី3អញ្ចឹងចញ្ញៈដែលជាសេដ្ឋលគឺចញ្ញៈទី1និងទី3ចញ្ញៈពីរជួរដែលកណាគូនឹងជាចញ្ញៈសេដ្ឋលជាចញ្ញៈមានសំលេងធូធូមិនប្រែថា2ណាទេណាសំលេងធូទៀតសំលេងធូធូដែលវាមិនតាំងណាមិនតាំងគេហៅថាធូទៀតណាតើណាទៀតទៀតស្គាល់ធូទៀតស្គាល់ហ៎អូខេអញ្ចឹងចញ្ញៈទី1និងចញ្ញៈទី3គេចាត់ថាជាសេថលណាទេណាវាមានកាវាមានកែមានចាក់មានជាក់មានដាក់មានដាក់មានតាក់មានតាក់មានតាក់មានពាក់ណាប៉ាហើយពាក់អាយគេប៉ាហើយមិនគេយកពាក់មិនចឹងអាយប៉ាអោះហើយគេប៉ាហើយគេយកទៅក្បត់ចោលអញ្ចឹងបានវាមានប៉ាហើយយកទៅពាក់ណាតែណាណាចាំមិនចាំងនេះណែមិនចាំងហ៎ចាណាចេះនេះកូនកំណត់ឲ្យដឹងតែណាថាចាញ់ញ្នាក់ទី1គឺគេរាប់ជាជួឆោចទេណាទី1បានគេថាទី1នៃកវៈទី1នៃចវៈទី1នៃដវៈទី1នៃតវៈទី1នៃបវៈអញ្ចឹងមានអីមានកចដតប5តួហ្នឹងគេចាត់ថាជាសេដ្ឋលហើយមានតែមែនតែប៉ុណ្្នឹងឯងអាទី3ទៀតអាទី3គឺកៈជៈដៈតៈពៈ
ស្រាប់ចូលគ្នា10តួ10តួនេះគេចាត់ថាជាសិថលឥឡូវយើងរំលឹកទៅមេរៀនម្សិលមិញវិញយើងនិយាយអំពីខោសៈនិងអខោសៈតើអខោសៈគេសំដៅទៅលើខ្សែញ្ញៈប្រមាណតួអខោសៈអខោសៈគឺផ្ចាញ្ញៈ11តួ11តួតើអ្នករៀនបាខោសៈ21ខោសៈ21តួមិនចាំទេណែអខោសៈមិននិយាយចំពោះចញ្ញៈទី1ទី2នៃវគ្គទាំង5បូករួមនឹងសៈមែនទេទី1ទី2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 មែនទេអានេះគេចាត់ថាជាខោជាអខោសៈចុះហេតុអីបានជាសេដ្ឋលគេបែងឲ្យជា2វាមានសេដ្ឋលវាមានសេដ្ឋលខោសៈមានសេដ្ឋលអខោសៈគេកំណត់ចញ្ញៈទី1ដោយសារចញ្ញៈទី1វាមិនរាប់ចូលក្នុងអខោសៈមិនអញ្ចឹងហ៎ណាដល់តែត្រង់ចញ្ញៈអខោសៈត្រង់ចញ្ញៈទី1ហ្នឹងវាមិនមែនត្រឹមតែជាខោអោអខោសៈទេថែមទាំងវាជាអីជាសំឡេងដែលធូរដែលចាត់ថាជាសិថលអញ្ចឹងក៏គេហៅវាថាសិថលអខោសៈសិថលអខោសៈសិថលអខោសៈអញ្ចឹងទេណាសិអញ្ចឹងទេណាណាចាប់ចញ្ញាទី3គេចាត់ចូលជាអខោសៈអត់អត់ទេចញ្ញាទី3ទី4ទី5ក្នុងវគ្គទាំង5បូកជាមួយនឹងអវគ្គ6តួទៀតគេចាត់ថាជាខោសៈមែនទេណា21តួចឹងអាទី3អខោសៈឬក៏ខោសៈនេះខោសៈវាមិនត្រឹមតែខោសៈទេវាជាសេដ្ឋលទៀតផងអញ្ចឹងបានគេកំណត់ថាអាចញ្ញៈទី3នេះគេចាត់ថាជាសេដ្ឋលអខោអោជាសេដ្ឋលខោណែជាសេដ្ឋលខោសៈជាសេដ្ឋលខោខោសៈតោះនេះទៀតអានេះវាស្រាលមិនរងំអានេះស្រាលតែរងំសំឡេងវារងំគឹកកងណាអានេះស្រាលហើយមិនគឹកកងទេអាទី1នេះណាកៈចៈដៈតៈបៈដឹកគុណមើលដឹកគុណអានោះឯងហ៎កៈចៈដៈតៈបៈឃើញទេឥឡូវយើងធៀបគ្នាមើលអានេះកៈចៈដៈតៈបៈអាមួយណាវារងំជាងមួយណាឥឡូវយើងធៀបទៅកៈដឹកគុណថាមើលកៈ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 ឃើញទេអាណាវារងំជាងមួយណាអាណាទឹកកងជាងចៈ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 ដាក់ដាក់មែនដួយណាណែណាមែនដួយដាក់ណែតៈតៈតៈបៈបៈពៈពៈតបៈហើយយកមកពៈហើយណែទោះអាហ្នឹងគេបៈហើយយកទៅលក់ក៏គេទិញយកទៅពាក់ដែរមែនទេណាណែអញ្ចឹងបានវាបាក់ពាក់នោះណែកុំឆ្ងល់កុំឆ្ងល់ហើយណែទេណាណែតោះណែទេណែតោះណែទេអូខេឥឡូវនិយាយតាក់តងអំពី
សិថលគឺរួចរួចរាល់រួចរាល់ទេណាកំណត់ឲ្យដឹងទេណាឥឡូវយើងមកនិយាយតាក់តងពីអតੰងវិញណាតੰងប្រភេទចញ្ញនៈដែលមានសំឡេងតੰងគេហៅថាធៈធៈនិតណាធៈនិតតោះណាអូខេធៈនិតនោះគេសំដៅលើចញ្ញនៈទី2និងទី4អ្ហ៎បើយើងនិយាយឆាប់ចាំសិថាលគឺសំដៅទៅលើចញ្ញនៈសេះចញ្ញនៈសេះមិនមែនអសឬក៏ទូចញ្ញនៈរបស់សត្វសេះទេណាចញ្ញនៈសេះមានន័យថាចញ្ញនៈដែលវាសះគូមែនទេយើងនិយាយស្រួលស្រួលស្ដាប់វាសេះគូណាទេណាណាតោះណាទេតោះណាចាណាយើងមើលអាលេខរៀងដែរវាមិនមែនគូលេខ1លេខគូអត់លេខ1លេខគូអត់ទេអត់ចុះលេខ3លេខគូអត់អត់ណាចឹងអាលេខ1និងលេខ3ហ្នឹងវាជាសិថលណាទេណាណាកំណត់ថាជាសិថលសិថលប្រែមិនសិថលអត់សិថលសិថលប្រែថាម៉េចដែរកូនសិថលប្រែថាម៉េចសិថលប្រែថាម៉េចធូមិនមែនស្រាលទេណាធូធូវាមិនមែនស្រាលបើស្រាលគេប្រើលហុហើយគេមិនប្រើសិថលទេបងណាផ្ចាញ់ចាណែគេនិយាយធូហើយនឹងតាំងបើស្រាក់អេបើស្រាក់មានស្រាក់ទេតលតែផ្សំបានន័យថាការអានផ្សំគ្នារវាងស្រាក់និងផ្ចាញ់ចាណែពេលនោះបានគេហៅថាធ្ងន់ឬស្រាលហើយគេប្រើកៈរុឬលហុឥឡូវយើងមកនិយាយនេះវិញឥឡូវចាញ់ញាក់តាំងនោះគេកំណត់ត្រង់ចាញ់ញាក់ទី2អូខេទី2ណានេះមែនទេរៀនទី2ហើយនេះចាញ់ញាក់ទី4នេះទី4មែនទេរៀនណាអញ្ចឹងខខឆឆថថថថផខតើណាអាទី2និងទី4នេះគេកំណត់ថាជាធនិតគេកំណត់ថាជាចញ្ញនៈដែលមានសូរសំនៀងតੰងហេតុអីបានតੰងឥឡូវគណៈប្រពេគណៈប្រកេនប្រកេនហេតុផលមួយតិគុណចញ្ញនៈទី4ណាទីអត់ទី2និងទី4ណាទៀតចាំមើលណាសួរថាប្រវត្តិចញ្ញនៈទី2កើតមកពីណាចញ្ញនៈទី2ចញ្ញនៈទី2កើតចញ្ញំ2កើតចញ្ញំ2គេកើតចញ្ញំ2ចញ្ញនៈទី1បូកនឹងហៈចញ្ញនៈទី1បូកនឹងហៈឧទាហរណ៍ថាកៈបូកនឹងហៈយើងអានមើលវាបានទៅជាបានតែជាខាក់មិនបានតែកាហៈបើកាហៈបានតែចាញ់ញ៉ាក់វាពីរផ្សេងគ្នាកាក់និងហៈតោះនេះទៀតណាទៀនទៀនណាកាក់ហៈកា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 ហៈគ្រូខ្លះគេថា
ដោយសារកណហៈនឹងពេលដែលអានឲ្យលឿនញាប់លឿនមែនតែនទៅវាបង្កបង្កើតឲ្យមានសំនៀងខៈអត់មាននៅកហៈទេខៈមកចាំឲ្យកហៈធ្វើអីកហៈកហៈមានកហៈកហៈហ្នឹងមានន័យថាវាមិនមែនមួយទេវាជាសំនៀងនៃចញ្ញៈ2បាត់ទៅហើយប៉ុន្តែតើចេញមកខៈអាហ្នឹងទៅចញ្ញៈ1ប៉ុន្តែខៈហ្នឹងវាមានសូសំនៀងនៃកៈបូកនឹងហៈនៅក្នុងនឹងប្រៀបបីដូចជាទឹកដែលគុណណាទឹកដែលគុណបូកជាមួយនឹងអំបិលអូខេដែលគុណថាទឹកអំបិលអត់ខុសទេមែនទេរសជាតិវាប្រៃហើយវាជាវត្ថុរាវមែនទេឥឡូវយើងនិយាយទឹកជាវត្ថុរាវមែនទេអំបិលជាវត្ថុមែនរាវទេវាដំដំប៉ុន្តែវាមានរសជាតិពេលដែលពីរនឹងបោកបញ្ចូលគ្នាភ្លឹបទៅយើងបងយើងបងអំបិលភ្លឹបទៅណាតាមអំបិលនឹងទៅទៅណាវាអាលេខសល់មែនទេណាប៉ុន្តែសួរថាអំបិលនឹងបាត់អត់បាត់អំបិលនឹងបាត់រោគអត់បាត់បាត់រោគមែនទេរោគអំបិលនឹងដុំអំបិលនឹងបាត់ឈឹងមែនទេមែនទេមែនទេតែវានៅសល់រសជាតិវាខ្លាយទៅជាទឹកអំបិលសួរថាទឹកអំបិលនេះវាដូចគ្នានឹងទឹកអេទឹកអំបិលនេះវាដូចគ្នាអំបិលអេអត់ដូចទេទឹកអំបិលនឹងទឹកវាខុសគ្នាអាទឹកនេះវាស្អាតវត្ថុរាវដែរបើវាស្អាតបាទទឹកអំបិលវត្ថុរាវដែរបើបាយអំបិលវាដុំបាទទឹកអំបិលវាទឹករាវបើវាប្រៃបាទនេះវាដុំវាដូចគ្នាទេតោះនេះទៀតឥឡូវទៀនយកទឹកមួយដបអំបិលមួយដុំហើយបូកហើយដាក់ក្បែរជាមួយទឹកអំបិលមួយដបដែរហើយតែគុណមក3ហ្នឹងថាដូចគ្នាអត់អត់ដូចគ្នាទេមែនទេប៉ុន្តែគេប្រាប់ថាទឹកអំបិលមួយដបហ្នឹងវាកើតចេញអំពីទឹកបូកនឹងអំបិលមែនទេទេណាយ៉ាងណាមិញដឹកគុណគុំទៅអានអីកហៈកហៈកហៈអញ្ចឹងគ្រូឬក៏អ្នកដែលមានការឃើញមេរៀនគេនិយាយថាខៈមកពីកបងនឹងហៈដល់អញ្ចឹងគេអានកហៈកហៈកហៈមែនទេអានឲ្យលើកកផងឲ្យលើកហៈផងក៏ប៉ុន្តែខ្មែរយើងអត់ចង់ទេខ្មែរយើងប្រាប់ថាអាកបោកនឹងហៈវាបោកទៅវាលែងចូលគ្នាហើយតាលែងចូលគ្នាវាលឺសូសំនៀងមួយថាខៈអញ្ចឹងក៏បានកហៈកហៈធ្វើអីណារៀនណាពេលព្រោះថាវារលែងចូលគ្នាហើយវាคล้ายទៅជាសំលេងមួយហើយប៉ុន្តែសំលេងនោះវាបានផ្សំរវាងសំលេងកៈបូកនឹងហៈវាទៅជាខៈតោះនេះទាំងតោះនេះតោះនេះតោះនេះទាំងតោះនេះណាតាន់តាន់អញ្ចឹង
ជាការឧទាហរណ៍មួយព្រោះហេតុនោះឆាក់នេះវាមកពីចាក់បូនឹងហៈទៅជាឆាក់នៅទីណាកុំអានថាឆាហៈឆាហៈឆាហៈអូយតាំងត្រង់នៅទីណាអានឆាក់មកដាក់បូនឹងហៈទៅជាថាកុំអានអីគេតហៈតហៈតហៈអូយខ្មាស់គេទៀតតហៈអីតហៈបហៈអើយកុំអានចឹងអីណាគេណែតហៈផាក់មកណែដាក់មកផាក់ផាក់មកមើលថាផាក់ចឹងមកអានបឡំបឡំអាម៉េចបើគាត់បោកចូលគ្នាគាត់អាលេងចូលគ្នាហើយមិនមែនថាមិនមែនបានទេថាអានឹងបោកបញ្ចូលគ្នាវាខ្លាចនៅតែជាបច្ចញ្ញៈពីរណែវានៅតែជាបច្ចញ្ញៈតែមួយហ្នឹងមែនទេទៀនតើណែតើណែទៀនតើណែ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 តើចឹងអានមកកខកកញចឆជឆញមកណាដាក់ថាដាក់ធណតថាធធនបបពភមយរលវសហលអង្គមែនអង្គទេណាទឹកអានខោអាដឹកគុនអ្នកប្រាជ្ញទីបុរាណខ្មែរយើងនីសេកជ្ជជាទីកន្លែងកើតរបស់អង្គមែនទេហើយដឹកគុនអានអង្គអញ្ចឹងហ៎មែនទេអង្គហាមកអញ្ចឹងហ៎ប៉ុន្តែពេលអង្គមកនេះវាចេញតែមកទេអ្នកប្រាជ្ញពីដើមគេអានអង្គនេះគេឲ្យសំលេងខ្យល់នេះមកបុកលើចុងមកតាមចមោះនេះតែគុនអានមើលអង្គឃើញគេមកបុកលើហ្នឹងណាអ្នកប្រាជ្ញពីដើមគេអានអញ្ចឹងមិនអានអង្គទេហើយក៏មិនអានអង្គដែរវាលើសោសំនៀងចេញពីបំពង់កប៉ុន្តែវាបញ្ចប់មកវិញនៅចុងច្រមមកមិនមែនចុងច្រមនេះទេបានតែតាមប្រហោងច្រមនេះណាទេណាចឹងបានគេហៅវាថានីសេកៈជាតន់ទេទៀតតន់រហូតណាទេណោះឥឡូវនេះកុំយល់នៅមូលហេតុដែលគេកំណត់ថាបច្ចញ្ញៈទី2និងទី4ជាបច្ចញ្ញៈតੰងដោយសារតែសំលេងនៃបច្ចញ្ញៈនោះវាមានសំនៀងនៃបច្ចញ្ញៈ2តើអត់តើនេះណាឧទាហរណ៍មួយឧទាហរណ៍ឧទាហរណ៍ឥឡូវឧទាហរណ៍ឧទាហរណ៍ឧទាហរណ៍ទ្វារនេះទ្វារនេះទេណាទ្វារនេះទ្វារនេះទ្វារហ្នឹងទេឧទាហរណ៍ពេលដែលមនុស្សម្នាក់ដើរចូលដើរចេញដើរចូលធូរទេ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 ធូរចាស់ប្រសិនបើមានមនុស្សម្នាក់ទៀតមានប៉ិនកណាដើរចូលទាំងពីរហើយចេញទាំងពីរដឹកគុណគេថាធូរឬតាំងតាំងយ៉ាងណាមិញយ៉ាងណាមិញអក្សរនេះទី2និងទី4វាមិនហិចដោយសារតែវាមានសំនៀងនៃចញ្ញៈពីរបូកបញ្ចូលគ្នាបានវាតឹងច្រកវាចេញតែមួយទេអាទាំងអស់ហ្នឹងអានមកច្រកវាចេញតែមួយទេតែណាក៏ប៉ុន្តែអាមួយវាចេញមកតែឯងអាមួយទៀតវាមានគ្នាពីរអ្នកបោកបញ្ចូលគ្នាក្នុងហ្នឹងតើណាតើណាទៀតតើអត់នេះឯងជាមូលហេតុដែលគេនិយាយថាវាតឹងតឹងដោយសារវាដាក់ម្ដងពីរណាបើដាក់ម្ដងមួយធូរទេអត់ច្រាំបច្ចេញបច្ចេញសំលេងចេញសំលេងនៃចេញជំនះ1ហ្នឹងវាធូរទេប៉ុន្តែអាចេញជំនះនៃចេញជំនះទី2និងទី4ហ្នឹង
វាកើតកំណាចេញពីសំនៀងនៃចាញ់អ្នកពីរបោកបញ្ចូលគ្នាអញ្ចឹងវាខ្លាចជារបស់មួយប៉ុន្តែរបស់មួយវាយ៉ាងធំវាយ៉ាងតឹងតាយណាទេណាតោះនេះទៀតតោះនេះដូចកណៅទីហោអញ្ចឹងទ្វារប៉ុណ្ណឹងកណាដាចេញម្នាក់ឯងធូរប៉ុន្តែឧទាហរណ៍មានមនុស្សម្នាក់ទៀតប៉ុនកណាដែរដើរចេញទៅណែអត់ធូរទេណែដើរបើបំបុកតែមទ្វារឡើយហើយនេះឯងជាមូលហេតុដែលគេថាវាជាចញ្ញៈធៈនិតជាចញ្ញៈដែលមានសំឡេងតាំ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 ងតចញ្ញាទីមែន4ចញ្ញៈទី3ចញ្ញៈទី3បូកនឹងហៈវាទៅជាចញ្ញៈទី4ទី4ណាដាក់ទី4ក៏វាមានសំឡេង2នៅក្នុងនឹងប្រកបចូលគ្នាដែរតោះនេះទេតោះណាអាហ្នឹងឯងដែលវាតាំងនោះតោះអត់ក៏ប៉ុន្តែអាទី2វាស្ថិតនៅក្នុងខោសៈឬអខោសៈអាទី2នេះវាស្ថិតនៅក្នុងខោសៈឬអខោសៈឆ្លើយមកឆ្លើយមកអខោសៈឬក៏ខោសៈអខោសៈឬក៏ខោសៈច្បាស់ហើយណាច្បាស់ហើយតាន់ច្បាស់ទេអានេះបានច្បាស់ថាអរគុណអានេះបានច្បាស់ថាអត់ត្រូវរង្វាន់ទេសូមអនុមោទនាតោះអាទី2ជាអខោសៈតែអខោសៈនោះគេកំណត់ថាជាចញ្ញៈតੰងដល់អញ្ចឹងគេកំណត់ថាជាធនិតអខោសៈវាមានសំឡេងតੰងតែមិនសូវរងំទេតើអត់វាមានតੰងវាមានសំឡេងតੰងតែវាមិនរងំចាទី4ស្អីអាទី4ចាត់ជាខោសៈឬអខោសៈខោសៈខោសៈអញ្ចឹងអានេះវាមិនត្រឹមតែតាំងទេតែវារងំទៀតផងយើងធៀបគ្នាទៅខខៈឆៈឆៈថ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 ៈអូខេអូខេអូខេតើទេតើណាណាសេថលធនិតចប់តែប៉ុណ្ណេះឯងអេវ៉ាងអូឈប់ភ្លេចទៀតមុននឹងបញ្ចប់អេវ៉ាងលឿនពេកខាតហើយមុននឹងបញ្ចប់សូមប្រមែលប្រមូលគូផ្ដុំនៅបច្ច័យសរុបមើលបានម៉ែទេនងគប់ណែចេះតែធ្វើឲ្យទៀនសោយតែណាឲ្យទៀនបានតាន់យល់ឥឡូវសេដ្ឋាធនិតចាប់ហើយណាកុំភ្លេចយកទៅមើលផងឥឡូវប្រកេនបន្តិចសេដ្ឋាប្រែថាម៉េចធនិតចេះហើយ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 តោះឥឡូវយើងតទៅទៀតចូលគូ
គូទី2ចាប់ផ្ដើមណាអង្គុរៈឬក៏អង្គុរៈតែអង្គុរៈហ្នឹងដូចប្រែថាបណ្ដូលណាធម្មអង្គុរៈហ្នឹងដូចជាប្រែថាបណ្ដូលនៃវធរបណ្ដូលធរណាខ្ញុំមិនច្បាស់ទេពាក្យហ្នឹងអត់ចេះពាក្យថាអង្គុរៈហ្នឹងមិនចេះមិនចេះទេគណៈធានទៀតទៀតគណៈចង់និយាយថាទៀនតន់អត់គណៈមានហើយគុណញ៉ែមទេចេះតែអញ្ចឹងហ្មងទៀតតន់ទេទៀតណាឥឡូវយើងសិក្សាអំពីកៈរុនិងលហុកៈរុប្រែថាគ្រូមែនទេមិនយ៉ាងកែរូបប្រែថាគ្រូមែនទេតែគុនស្រាប់ចេះអញ្ចឹងមែនទេក៏ប៉ាន់តែណាប៉ាន់តែទេណាក៏ប៉ាន់តែក៏ប៉ាន់តែក្នុងប៉ាន់តែមានទឹកតែមែនទេណាក៏ប៉ាន់តែកែរូបក្នុងទីនេះគេចាត់ថាជាគុណនាមបើជាគុណនាមគេប្រែថាធ្ងន់ធ្ងន់ណាទេណាធ្ងន់ស្គាល់ធ្ងន់ណាធ្ងន់ធ្ងន់ស្គាល់ទេដឹកគុណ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 សេគេទៀតសេគេទៀតក៏តាមចាប់ទៀតដែរហើយហ៎ចេះសេទេណែអូលោកអនុវត្តទៅតាមគោលការណ៍ទាំង4សោចេបោលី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 នឹងលិខៈណាលិខតិបានន័យថាលោកតែងតែកត់តែងតែសេបាទមិនដឹងថាសរសេរមេរៀនឬក៏សរសេរអីមិនដឹងណាទេណាប៉ុន្តែបើអនុវត្តនៅក្នុងគោលការណ៍អ្នកប្រាជ្ញទាំង4នេះណាគឺចេះហើយកត់ទុកនៅចំណុចដែលសំខាន់ពិសេសផ្លែកដែលលោកគ្រូលើកមកណាទេណាហ្នឹងកត់តែហ្នឹងបានត្រឹមត្រូវតើណាទេតើណាអូថ្ងៃនេះហ៎និយាយមិនសប្បាយចិត្តមិនគេសរសើរថាសង្ហាហើយมันสบายទៅมันสบายជ្រៀតចោលហ្នឹងណាណាដើរដើរពីភូមិមួយដល់ភូមិមួយមិនដែលមានណាគេសរសើរហ្មងណាណាវាពិបាកនឹងសរសើរដែរនៅតែក្នុងវត្តណាហើយសិតតែប្រោះប្រោះគ្នាឯងអញ្ចឹងណាគេសរសើរទៅណោះណាបើដើរកាត់ភូមិនារីនារីទៅគេលើនារីនារីគេសរសើរណាណាអូខេណានិយាយលេងទេណាជីមតោដែរអមៃម៉ែណាបើអារឿងនឹកអារឿងជិះម៉ូតូហ្នឹងវាអស់សំណោចតែកុំនិយាយនរខ្លះគេនិយាយទៅអីអត់ប្រយោជន៍ទេទៀតតោះឥឡូវមើលមេរៀនយើងមានអីសោចអត់មានអីសោចទេកែរូបប្រែថាធ្ងន់មែនទេទៀតមិនគន់ក៏រូបប្រែថាអីធ្ងន់ណាទេណាធ្ងន់
ណាណាលះហូបប្រែថាស្រាលស្រាលស្រាលអញ្ចឹងសំនៀងនៃកៈរុឬក៏លះហូបគេអត់បានសម្គាល់ទៅលើតួនៃបច្ចញ្ញៈដូចសេដ្ឋលនឹងឋានិតមិញទេបាទសេដ្ឋលនឹងឋានិតហ្នឹងគេកំណត់ថាអីចញ្ញៈទី1និងទី3គេចាត់ថាជាសេដ្ឋលទី2និងទី4គេចាត់ថាជាឋានិតអានេះគេសម្គាល់ត្រង់តួនៃបច្ចញ្ញៈគាត់អញ្ចឹងណាក៏ប៉ុន្តែសំលេងកៈរុឬក៏លះហូបនេះគឺគេសម្គាល់ទៅលើការអាននៃបច្ចញ្ញៈនឹងស្រៈវាប្រកបនឹងគ្នាខ្លះឬក៏សំដៅទៅលើសំលេងនៃសត្ថៈសរៈខ្លះនេះគុណឥឡូវបើការូបែតាធ្ងន់អញ្ចឹងកន្លែងនេះគេសំដៅទៅលើសំលេងនៃតួអក្សរដែលវាធ្ងន់ឥឡូវយើងរៀនពីអាធ្ងន់វិញតើសំលេងនៃអក្សរបែបម៉េចខ្លះដែលគេហៅថាជាសំលេងធ្ងន់ចឹងសំលេងធ្ងន់នោះគេបានបែងចែកថាមាន3យ៉ាងទី1ទីខៈកៈរុទី2សង្យោគៈកៈរុអានបែបបាលីទី1ទីខៈកៈរុទី2សង្យោគៈកៈរុទី3និគហតៈកៈរុបរិគុណឯងបរិគុណអានថានិគហតៈកៈរុចារិគុណឯងអានថាម៉េចនេះណាដែលគាត់អានថាម៉េចតោអ៊ីទីងោទីងករុចាំអានទីងករុហ៎ណាតើណាទៀតអានបលែងមកទីខៈករុសង្យោគៈករុនិគហតៈករុប៉ុន្តែបរិគុណចង់អានថានិគហតករុសង្យោគករុចឹងអានឲ្យទីងករុទីងករុណាណាអរិគុណអញ្ចឹងសំលេងធ្ងន់នេះគេសំដៅទៅលើ3ប្រភេទទី1គេកំណត់ថាធ្ងន់ព្រោះមានសំលេងស្រៈទីខៈតើនេះទាំងតើនេះធ្ងន់ព្រោះមានសំលេងស្រៈទីខៈស្រៈទីខៈដែលជាប្រភេទសត្ថៈសរៈស្គាល់សត្ថៈសរៈទេនោះរៀនរួចហើយមកឆ្លើយថាអត់សត្ថសរៈស្រៈទាំង8តួគេចែកជាប្រភេទនៃរូបមានប្រមាណថាមាន2វាមានសត្ថសរៈនិងនិសយសរៈឬក៏អសត្ថសរៈសត្ថសរៈសំដៅទៅលើស្រៈពេញតួស្រៈនិសយសរៈគេសំដៅទៅលើស្រៈនិស័យដែលតែអាស្រ័យលើបច្ចញចេះតើនេះទាំងតើនេះសត្ថសរៈអាអ៊ីអេអេអូអូអេច្រឡំនេះសេខបាត់ហើយនេះអូអូអេអោអោរូបបែបនេះគេហៅថាសត្ថសរៈឬស្រៈពេញតួចឹងក្នុងក
ករណីនេះគេថាសតថសរៈជាទីខៈឥឡូវនៅក្នុងសតថសរៈឬក៏សរៈពេញតួវាបែងចែកជាសំឡេងមានពីរមែនទេសំឡេងជាទីខៈសំឡេងជារាសៈនេះជាទីខៈនេះជាទីខៈនេះជាទីខៈអានឹងថាទីខៈមែនទេណាចឹងទីខៈមានមែនទីខៈមាន5តួគឺអាអ៊ីអូអេអោ5តួនេះស្រៈ5តួនេះប្រសិនបើគេទៅសរសេរក្នុងបទបាលីដែលនៅរក្សាបែបនេះដដែល5តួនេះគេចាត់ថាជាសំឡេងកៈរុប៉ុន្តែថត់នៅក្នុងប្រភេទទីខៈកៈរុតើនេះទេឧទាហរណ៍ដូចអាយុមានអារ៉េអាឡកណាសូថាពាក្យបាលីបាលីបាលីថាអាយុជាពាក្យមួយម៉ាត់មែនទេប៉ុន្តែបើក្នុងភាសាបាលីគេហៅថាបាលីមួយបាត់ទេណាមួយបាត់ស្មើនឹងមួយម៉ាត់ណាទេមួយបាត់ស្មើនឹងមួយម៉ាត់ពាក្យមួយម៉ាត់តែគុណពាក្យមួយម៉ាត់និងពាក្យមួយផ្សេងអត់ដូចគ្នាទេណាណាទេពាក្យមួយម៉ាត់បានន័យថាមិនប្រកាសថាពាក្យនោះវាមានសំនៀងមួយវាមានមួយផ្សេងឬក៏ពីរផ្សេងអត់កំណត់ទេពាក្យខ្លះមានរហូតដល់4-10ផ្សេងក៏មានណាហើយ4-10ផ្សេងគណៈយើងអាចថា2-3ផ្សេងអីចឹងទៅប៉ុន្តែបើពាក្យមួយផ្សេងគឺសំដៅទៅលើមួយបន្សាយសំឡេងដែលដឹកគុណបញ្ចេញទៅឧទាហរណ៍ពាក្យថាព្រះសង្ឃព្រះមួយផ្សេងសំមួយផ្សេងដឹកគុណហៅថាព្រះសង្ឃប៉ុន្តែពាក្យមួយម៉ាត់ឬក៏ពីរម៉ាត់មួយម៉ាត់ឬពីរម៉ាត់ប្រសងហ្នឹងនោះណាប្រសងពាក្យមួយម៉ាត់តើទៀតណាប្រសងពាក្យមួយម៉ាត់តើណាឥឡូវបើនិយាយថាព្រះសង្ឃតែគាត់ថាពីរម៉ាត់ឥឡូវចេះវិញចេះបដហើយតាណែអានថាម៉េចពាក្យម៉ានម៉ាត់ប្រមាណម៉ាត់តែគាត់ថាពីរម៉ាត់ដែរពាក្យហ្នឹងតែគាត់ថាពីរម៉ាត់មែនទេអញ្ចឹងពាក្យនេះមួយម៉ាត់ពាក្យនេះមួយម៉ាត់មែនអញ្ចឹងអាពាក្យថាភិកនេះតែគាត់មានន័យថាម៉េចពាក្យមួយម៉ាត់គឺសំដៅទៅលើពាក្យដែលទទួលអត្ថន័យស្ដាប់បានចុះភិកនឹងស្អីគេអាហ្នឹងពាក្យម៉ាត់ដែរភិកនឹងមានន័យថាម៉េចចុះខោនឹងមានន័យថាម៉េចខោនឹងហ៎មើលជួយប្រាប់និយមន័យឲ្យតិចមើលពាក្យមួយម៉ាត់គឺជាពាក្យដែលនិយាយចេញទៅកំណត់នៅអត្ថន័យបានតែពាក្យមួយម៉ាត់มันប្រកាសថាមានការបញ្ចេញសំនៀងមួយជាងឬពីរជាងឬបីជាងនោះទេអត់អាចកំណត់បានទេតោះណារៀនតែបើយើងគិតជាជាងមានមួយជាងថាមានពីរជាងមានភិកនេះមួយម៉ាត់មានខោនឹងមួយអស់មួយជាងណាមានភិកនឹងមួយជាងមានខោនឹងមួយជាងប៉ុន្តែពីរនឹងប្រមាណម៉ាត់មួយម៉ាត់តើនេះទៀតតើណាតើនេះទៀតតើណាតោះណាស់ទេណោះតោះណាអូខេអញ្ចឹង
សម្រាប់ទីខៈករុគេសំដៅទៅលើតួអសដែលជាស្រៈទីខៈផងឬក៏ផ្ចាញ់ទៅអ្នកណាដែលមានស្រៈទីខៈទៅអាស្រ័យផងបែបនេះគេហៅថាទីខៈករុវាមានពីរទេគេសំដៅទៅលើតួស្រៈជាទីខៈផងជាសថាសរៈណាទេណាអាហ្នឹងមួយមួយទៀតគឺគេសំដៅទៅលើផ្ចាញ់ទៅអ្នកដែលមានស្រៈទីខៈអាស្រ័យផងឧទាហរណ៍អាយុអានឹងសំដៅទៅលើស្រៈសុថសរៈដែលជាទីខៈមែនទេប៉ុន្តែអានេះគេកំណត់ថាជាសំឡេងកៈរុតើអត់យុនេះគេកំណត់ថាជាសំឡេងលហុណាទេណាចុះអ៊ីនេះគេកំណត់ជាអីអ៊ីនេះគេកំណត់ជាលហុឬក៏កៈរុអ៊ីនេះគេកំណត់ថាជាកៈរុឬក៏លហុជាកៈរុគេហៅថាទីខៈករុមែនទេទីខៈករុសំដៅទៅលើសត្ថសរៈដែលជាទីខៈណាទៀតសេណាសេនេះកកៈរុណានេះកកៈរុទេស្អីគេថាចាញ់ចេញណាក៏ដោយឲ្យតែមានស្រៈទីខៈអាស្រ័យគេហៅថាកៈរុតែប្រភេទកៈរុគេហៅថាទីខៈកៈរុអញ្ចឹងសេនេះសេនេះណាសេនេះគេថាជាកៈរុដោយសារមានស្រៈអេជាស្រៈទីខៈនៅអាស្រ័យណានេះគេថាជាកៈរុដោយសារមានស្រៈអាជាស្រៈទីខៈអាស្រ័យតើអត់ខ្ចាញ់ចេញណាមានស្រៈទីខៈអាស្រ័យសំនៀងនោះឬក៏សំឡេងដែលអានចេញមកនោះគេហៅថាកៈរុអញ្ចឹងសំឡេងនៃកៈរុឬក៏លហុសំដៅទៅលើការបញ្ចេញសំឡេងទៅម្ដងមួយព្យាងម្ដងមួយព្យាងมันបាននិយាយក្តោបរួមថាពាក្យនេះជាកៈរុពាក្យនេះជាលហុឯងយកចាក់ត្រូវឯងតែគឺគេសំដៅទៅលើការអានចេញទៅមួយសំឡេងម្ដងមួយសំឡេងម្ដងតើអត់គេចាត់ថាជាកៈរុឬក៏លក្ខុអញ្ចឹងអាយុមានប្រមាណសំឡេងឬក៏ណាមានសំឡេងមានប្រមាណសំឡេងយ៉ាងសួរចឹងអាយុមានប្រមាណសំឡេង1ហី1 2 A 1យុ1ហើយមិនថាមាន1ដូចកូនអានប្រឡោះណាចេញ1ណាណាមាន2គឺអា1យុ1ប៉ុន្តែអានេះជាស្រៈពេញតួប៉ុន្តែជាសតិកៈមែនទេអញ្ចឹងគេចាត់ថាជាអីនេះជាទីខៈចុះយុយុគេចាត់ជាអីយុថាកំអាចេះក៏បានដែរកំអាចេះកំអាចេះឥឡូវយល់មែនទេអ៊ីតិសាំងឥឡូវអ៊ីនេះវាមានអានេះអត់អ៊ីនេះមានសំឡេងទេអត់ឡើយសួរថាថ្មីអ៊ីទីសាំងមានប្រមាណសំឡេង2ដឹកគុនណាថា2អូអ៊ីទីសាំង3ឲ្យច្បាស់ចេះថា2ដែរមើលដឹកគុនណាលបងណាលបងណាចឹងមកទៅណាណាចឹងមកទៅណាប្រកែអត់មើលធ្វើអីណាលបងឥឡូវលបងមុនមើលនេះទេណាអ៊ីទីសាំងរាប់មើល3មែន3
ហើយគេមាន2ទៀតហើយ3ណាអ៊ីទីសាប្រហែល3ច្បាស់ណាណាច្បាស់ដូចថ្ងៃណាណាឥឡូវអ៊ីនេះជាស្រៈទីខែអត់អញ្ចឹងគេហៅសំឡេងឲ្យគេឡើងអ៊ីហ្នឹងជាកែរូបចុះទីអីគេទីឥឡូវកុំអាចចេះសាងនិយាយសាងគេហៅនៅខាតាករុចាញ់ចណៈណាដែលមានសំលេងឬក៏មាននៅខាតាអាស័យនៅចាញ់ចណៈនោះគេហៅថាសាងយោគៈកៈរុឬក៏យើងនិយាយថាករុដែរប៉ុន្តែជាប្រភេទសាងយោគៈអឺជាប្រភេទនៅខាតាករុណាចាញ់ចណៈណាដែលមាននៅខាតាអាស័យនៅគេហៅថានៅខាតាកែរូបអញ្ចឹងសាងនេះជាកែរូបអត់កែរូបសេនេះជាកែរូបទេណានេះជាកែរូបទេអញ្ចឹងកែរូបឬលហុគឺគេបង្រៀនអំពីសំឡេងនៃការអានរបស់បទបាលីចេញម្ដងមួយសំឡេងម្ដងមួយសំឡេងម្ដងមួយសំឡេងដែលគេចែកថាមួយសំឡេងនោះជាកែរុមួយសំឡេងនោះជាលក្ខុណាទេណាតើនេះទេតើនេះតើនេះអូខេឥឡូវដល់កូនស្គាល់ហើយទីខៈកែរុគឺសំដៅទៅលើស្រៈពេញតួជាទីខៈក្តីឬក៏ស្រៈទីខៈតែអាស័យលើចញ្ញៈក្តីសំឡេងទាំងអស់នោះគេហៅថាទីខៈកែរុចោះសញ្ញោគៈកែរុសំដៅទៅលើអីសង្យោគៈករុមិនមែនសំដៅទៅលើចញ្ញៈដែលត្រួតគ្នាទេណាឧទាហរណ៍ថាអីគេបៈបៈនេះគេហៅថាទីគេអរសង្យោគៈករុមែនថាមិនមែនទេសង្យោគៈករុគឺសំដៅទៅលើការអានប្រកបចញ្ញៈបញ្ចូលគ្នាប៉ុន្តែរៀនឧទាហរណ៍ដែលគុណអានថាសញ្ញាឬក៏សញ្ញាអានសញ្ញាសញ្ញឹងវាកើតមកពីណាសញ្ញឹងវាប្រកបផ្សោជាមួយនឹងញាវហ្នឹងហ៎អញ្ចឹងអាការដែលអានប្រកបបញ្ចូលគ្នាអញ្ចឹងគេហៅថាសញ្ញោគៈកៈរូបតោះនេះរៀនតោះណាគេអត់ថាញាវជាងញាវហ្នឹងជាសញ្ញោគៈកៈរូបទេគេថាអាការអានប្រកបរវាងចញ្ញៈនិងចញ្ញៈបញ្ចូលគ្នាហ្នឹងគេហៅថាសញ្ញោគៈកៈរូបអញ្ចឹងសញ្ញនេះជាអីសញ្ញសញ្ញជាសំឡេងអីសញ្ញសំឡេងដែលអានបកបរវាងសៈនិងញៈហ្នឹងណាយើងអានចេញសាញ់ហ្នឹងជាសំឡេងអីគេជាកៈរូបដែលគេហៅប្រភេទសញ្ញោគៈករុតើអត់ប៉ុន្តែវាជាករុដែរតើណាចុះញាញាជាអីញាញាជាករុអត់ប៉ុន្តែវាឋិតនៅក្នុងករុអីគេញានេះមានសាអនេះសាអជាស្រៈទីខៈនេះជាស្អីគេទីខៈកៈរូបណាជាទីខៈករុអញ្ចឹងសញ្ញាហ្នឹងវាមានសំឡេងប្រមាណសញ្ញាមានប្រមាណ2សញ្ញជាសំឡេងករុញាជាសំឡេងកៈរុប៉ុន្តែសញ្ញនេះជាសំឡេងសញ្ញោគៈករុញានេះជាសំឡេងទីខៈករុតើនេះទៀតតើនេះណាហោដូចយើងអានសម្បតិមានប្រមាណសំឡេងសម្បតិគេអានសំឡេងសៈនិងមៈហ្នឹងគេអានចេញសំមែនទេ
ៈហ្នឹងគេអានតឯងទេទាហ្នឹងក៏គេអានតឯងដែរឥឡូវសាមញ្ញជាសំឡេងអីគេសំឡេងករុប៉ុន្តែហៅថាប្រភេទសង្យោគៈគរុការអានបកបញ្ចូលគ្នាហ្នឹងតែណាចុះបៈជាសំឡេងបៈអីគេទីខករុឥឡូវប្រគេនឯចេះមួយទៀតជាសត្វថាអសត្វថាសរៈជារសៈក្តីឬក៏ចញ្ចនៈមានស្រៈរសៈអាស្រ័យក្តីគេហៅថាលៈហុយុឥឡូវយុនេះមានស្រៈរសៈអាស្រ័យអត់អ៊ុនេះជាអីមិនស្រៈរសៈមែនទេអញ្ចឹងអានេះជាករុយុនេះជាលៈហុអ៊ីនេះជាករុទីនេះជាលៈហុសាងនេះជាករុមែនយ៉ាងហ៎អញ្ចឹងអត់ណាសេនេះជាករុណានេះជាករុនៅតែសេណាសេណាហ្នឹងលើនៅមិនចិត្តដាច់ពីអាសេណាហ្នឹងសោះណាអត់ទេគេថាសម្លេងហ្នឹងវាធ្ងន់មិនធ្វើទេយើងប្រកបចេញមិនអានចឹងមកមែនឲ្យអានទីកណែអានអានយឺតយឺតដើម្បីឲ្យគុណស្ដាប់ដឹងណាតែពេលហ្នឹងគេអានសញ្ញាសញ្ញាចឹងដែរអត់មានអានសញ្ញាមែនចឹងចឹងទេណាណាអានចឹងដើម្បីឲ្យឯកជនហ្នឹងចាប់ឮសូរសំនៀងហ្នឹងតើវាចេញមកប្រមាណសំឡេងប្រមាណសំឡេងឲ្យឯកជនសំដកដឹងណាទេណាតោះនេះទេតោះនេះអានធម្មតាមកប៉ុន្តែគេប្រាប់ថាសំឡេងវាជាសំឡេងករុបមានតែសំឡេងធ្ងន់បើសំឡេងធ្ងន់យើងអានរឿងធ្ងន់ទៅណាតោះនេះទេតោះនេះណាឥឡូវសំនេះជាសង្យោគៈករុបៈនេះវាមានអីគេបានអានមកចេញបៈនៅក្នុងហ្នឹងបៈហ្នឹងវាជាស្អីបៈហ្នឹងបៈវាមានអានៅក្នុងហ្នឹងមែនទេណាណាអញ្ចឹងអាចជាស្រៈវិញជាទីខារក៏ជារសៈរសៈអញ្ចឹងគេប្រាប់ថាម៉េចនេះយំណៃគេហ่ะសត្ថសរៈជារសៈក្តីបច្ចញ្ញៈមានស្រៈរសៈអាស្រ័យក្តីហៅថាចំយៈសសេខុសបាទតែទៀនគេហៅថាលៈហូអត់ទេអត់មានទេអត់មានទេសេត្រូវទេតាអឺដឹកគុណឯងដឹកគុណដឹកគុណអ្នកអាននោះអានខុសហៅថាសេថលណាគេថាសត្ថសរៈជារសៈក្តីចញ្ញៈមានស្រៈរសៈអាស្រ័យក្តីដូចសេថលៈគេឧទាហរណ៍ឲ្យសេនេះជាអីគេសេសេហ្នឹងក៏រូបអីចេះតើតើហើយលៈហូថេនេះលហូឬក៏ករុលៈនេះករុឬក៏លហូលៈហូសេមានអីអាស្រ័យមែនទេអីហ្នឹងទីខៈឬរសៈរសៈអញ្ចឹងលហូអើអីអីណាទីខៈអីលបងចេះតើចើហ្មងថេថេមានស្រ័យគេអាស្រ័យថេនោះដឹកគុណឃើញទេដូចឯណាដូចកណានិយាយអត់ដូចទេដូចទេជឿទៅគ្រូអត់មានកុហកសោះទេជឿទៅណាណាមែនណាមែនទេថាបាទអនុវិជ្ជាសំឡេងការុយើងអានឲ្យធន់ទៅ
បើសំឡេងនោះជាលះកុំធ្វើធ្ងន់អានឲ្យវាស្រាលទៅណែបើវាជាសេថើកុំអានឲ្យវាតឹងពេកអានឲ្យវាធូរទៅណែណែឲ្យបើវាជាធនិតកុំអានឲ្យវាធូរពេកអានឲ្យវាតឹងទៅយ៉ាណែទៀតណែណែឲ្យដឹងពីរបៀបអានតោះឥឡូវយើងតទៅទៀតឥឡូវតែគុនស្គាល់ហើយតតអំពីសង្យោគៈករុអញ្ចឹងបៈនេះជាលហុមែនទេសំនេះជាករុបៈនេះជាលហុទានេះជាអីលហុទាជាអីទាលហុទាជាអីលហុដែលគុនណាថាលហុលើកដៃលហុដែលគុនណាថាលហុ1 2តែ2អង្គហ្នឹងឯងចាប់ថ្ងៃហ្នឹងយកទៅស្ងោស៊ីហ្មងឥឡូវដឹកគុនមើលនេះឥឡូវគណៈសួរថាស្រៈអានេះជាទីខៈឬក៏រសៈឈប់ឈប់ឲ្យដឹកគុន2អង្គនឹងឆ្លើយទាំងហើយស្រៈអានឹងជាលហុឬក៏អោះស្រៈអានេះជាទីខៈឬក៏រសៈស្រៈជាទីខៈទីខៈអញ្ចឹងគេថាម៉េចកន្លែងនេះគេថាម៉េចគេថាចញ្ញៈមានស្រៈទីខៈអាអាស្រ័យគេហៅថាជាកៈរុអញ្ចឹងអានេះស្រៈទីខៈអត់ចឹងអានឹងកាក់រូឬលះហូកាក់រូកាក់រូចឹងសាំអឺសាំនេះជាអីគេសាំនេះអានប្រកបចូលគ្នានឹងហើយសាំយកកាក់រូចុះប៉ាន់ប៉ាន់នេះគេអានផ្សំជាមួយនឹងណោមែនទេអានឹងសាំអីគេសាំយកកាក់រូដែរមែនទេចុះណោណោគេហៅអីទេកាក់រូមានស្អោមែនទេແຮ່ឆ្លាតរបស់គេណាណាគុនសិនណែគ្រូស៊ីណាល់ឆ្លាតមែនទេហ្មងណោះណែណែគុនតោះណាទេដល់តោះឥឡូវយើងនិយាយដល់នៅកហតកោអ្នកហតៈហ្នឹងគឺសំដៅទៅលើអង្គណាទេណាណែអត់មានអមទេអានអានចេញអមហ្មងណូណែចិត្តកន្លោះហើយរកអមនេះណែអានថាអង្គកណែអង្គនេះចង់សំដៅទៅលើអីនេះគុនអង្គនេះណែសំដៅទៅលើចញ្ញាដែលមានអាងអាស្រ័យឬក៏ស្រៈដែលមានអាងអាស្រ័យក៏គេហៅថាអ្នកហតករុដែរឧទាហរណ៍ថាអានេះជាអីបលៃអានថាសំទេណាមិនអានសំទេណាសំឧទាហរណ៍ថាអកាអ្នកអកាសំបានធ្វើហើយអានេះជាអីអាចង់សួរថាកេរុឬលហុអាជាលហុកាជាអីកាជាទីខៈកេរុសុងនេះជាអីនកហតៈកេរុចេះទេណាចេះទេណាដាក់ធម៌មកជួយឲ្យថាមកចឹងដាក់បច្ចេកអញ្ចឹងដាក់ធម៌មកជួយមកចឹងណារៀនណែ
ណែអាកាសងម៉េចទៀតឥឡូវឧទាហរណ៍ដាក់អីគេណែឧទាហរណ៍ថាពុទ្ធហាងជីវិតាំងជីវៈណបពីណាំងសរណាំងកេឆាមិពុទ្ធានជីវិតាំងជីវៈណបពីណាំងសរណាំងកេឆាមិតើគុណឲ្យលើធនហ្នឹងអត់ដែរដែរដែរសូធនហ្នឹងអត់ចាបាទតើគុណធ្លាប់ឮបានឯងថាមិនធម្មតាទេប៉ុន្តែបើពុទ្ធធាងសរណង្គិឆាមិធម៌លើហ៎ប៉ុន្តែធម៌នេះមិនមែនពុទ្ធធាងសរណង្គិឆាមិទេណាពុទ្ធធាងជីវិតាំងយាវណ្ណពីណាសរណង្គិឆាមិធ្លាប់លើអត់ចោះអូចឹងបានឯងថាមិនធម្មតាទេចឹងធម្មាងជីវតាំងជីវណ្ណពីណាសរណង្គិឆាមិសង្ឃាងជីវតាំងជីវណ្ណពីណាសរណង្គិឆាមិធ្លាប់លើដែរណាធ្លាប់ក៏ធ្លាប់ដែរចឹងទំលឹងឯហ្នឹងទេទំលឹងឯហ្នឹងទេលើក៏លើយូរហើយលើមិនដែរងោថាធ្លាប់លើឥឡូវយើងបាច់និយាយឯងឥឡូវគេអានថាពុទ្ធមានន័យថាគេតដាក់សូន្យតមែនទេពុទ្ធនេះជាសំឡេងកិរុឬលហុឥឡូវអ្នកប្រកេនថាសញ្ញាកិរុណាគេមានសញ្ញារបស់គេកិរុសញ្ញារបស់វាគឺយ៉ាគឺអឺយ៉ាអានឹងសញ្ញាកិរុណាទេណាណែដល់តែលហុសញ្ញាមិនលហុលោកសញ្ញាអញ្ចេះសញ្ញាអញ្ចេះគឺកិរុសញ្ញាអញ្ចេះគឺលៈលហុឥឡូវពុទ្ធនេះស្អីគេអឺគេអានផ្គួបគ្នាអញ្ចឹងឯងហៅអីកិរុហ្នឹងឋិតនៅក្នុងកិរុអីនេះការអាននេះអានប្រកបចេញអ្នកចូលគ្នានេះគេហៅថាអីគេកណែមិនឃើញគេអានគេអានពុឬក៏អានពុទ្ធគេអានពុទ្ធតាមែនទេកណែពុទ្ធនឹងជាកិរុចិត្តធាងយាយធាងនេះពុទ្ធធាងជាអនកហតៈកិរុណែកិរុទាំង3គេដាក់សញ្ញាតែមួយទេណាចុះជីស្អីគេជីជីធាងកិរុជីជាទីខៈកិរុមែនទេចុះវិវិយាយវិលៈហូណែតាំងយាយតាំងនកហតៈកិរុមែនទេយាយយាណែតិខៈករុចុះវៈវៈអីគេលៈហុណັບនេះគេអានណោអីនេះអំបោនេះណັບអីគេណັບណែសញ្ញោគៈករុចុះពីពីនេះតិខៈករុចុះណាងនកហតៈករុចុះសៈណែសៈអីគេសៈលៈហុណែតើថាសញ្ញាយេសប្រកេនបានដឹងហ៎ណាឆាប់ដឹងហ៎ណោះណែគាត់ធ្វើអញ្ចឹងដឹងដែរចេះរយៈចេះរយៈ
លហូចោះណាងអីគេណាងនកហតករោគចោះគេជិះនេះកាអានេះគេជិះសាំងយកករោគចោះឆាណែគេឆាមីអញ្ចឹងឯងឆាមីមកដែរណាស់ទេណាគេគេគេសាំងយកករោគចោះឆាឆាចោះចោះចោះមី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 លះហូចោះបថាមីចាំបើតតិខាក្រោមែនណាប៉ុន្តែមីលះចេះបាត់ហ៎នេះកូនសិស្សគ្រូណែក៏ឆ្លាតម្លេះនេះគន់ថាអញ្ចេះគន់ថាពូជអាត្មាអញ្ចឹងណែទៅពូជនេះគន់នឹងល្អទៀតហើយណែណែដេកូនដេកូនតើណាដេកូនតើអញ្ចឹងសំឡេងជាលក្ខអក្យរុកឬក៏លក្ខហុកនេះมันបាននិយាយចំពោះទេมันបាននិយាយចំពោះតួបច្ចញ្ញៈណាមួយទេណាទេណាប៉ុន្តែបើស្រាក់គេនិយាយចំពោះអាមុនសេថលនឹងថនិតគេនិយាយចំពោះតែបច្ចញ្ញៈមែនទេប៉ុន្តែស្រាក់គេនិយាយចំពោះមែនទេត្រង់ចំពោះហ្មេចចំពោះថាអីអាអ៊ីអូអានឹងគេហៅថាគេឲ្យជាសំឡេងលាក់ហូអាអ៊ីអូអេអែលគេហៅថាកែរុអានេះគេហៅថាលាក់ហូចានេះគេហៅថាករុអីគេណាទីខៈករុអូខេអូខេណាអូខេណែអានធម្មតាទេតែគុនអានចេញអានចឹងទៅណែណែអានធ្វើម៉េចມັນអានម៉េចអានធម្មតាទៅណែពុទ្ធាំងណែពុទ្ធាំងជីវិតាំងយាវៈនិព្វានាងសរណាំងចាលោកអានចឹងអានចឹងទៅមានអីណែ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 ណាពុទ្ធាំងជីវិតាំងយាចេះចេះទៅចេះទៅណែមកបរិញ្ញាបត្រឲ្យចេះយ៉ាងណាចេះទៅចេះអស់ទេណាចេះខ្ទេចណែចេះខ្ទីណែណែទេអានលឿនត្រូវទេណែកុំឲ្យកឆក់កន្លែងណាក៏រុកកុំកឆក់ឲ្យសោះពីព្រោះអីពីព្រោះតើបើវាធ្ងន់កឆក់មិនលឿនមែនទេណែបើកន្លែងណាស្រាលកឆក់ទៅមិនខុសទេណែកឆក់ទៅអូទេហោគេមិនឲ្យអានថាស្រៈឲ្យសរណាំងឯងគេអានថាសរណាំងសរណាំងអត់មានអានសរណាំងទេណាទេណែយើងអានកឆក់ដូចស្អីសាក់វិជាលហុរៈវិជាលហុប៉ុណ្ណណាងណាងអីគេណាងណាងក៏រូបមែនទេណាសរណាំង
តោះតែគុណតែគុណតោះណាតែគុណឥឡូវសាកមកជួទៀតទៅសាកមកជួទៀតឥឡូវតែគុណចង់បានថយតែគុណគ្នាមកចេះអីគេទេជីជីវទានបាថាអធិអនហសវិជ្ជយោហ្នឹងឯងណាចេះតែប៉ុណ្ណឹងអ្នកណាមោមេអ្នកណាមោមេសពុទ្ធធានាងហ្នឹងធរហ្នឹងណាស្អីគេណែអីគេសេះហោះ32ណាមែនពេហុងសាហាសាមែអញ្ចឹងសាហាសាមែភីអីភីអីគេណាំយ៉ាងអីមីអីសេចាំងមែនពីហុងសាហាសាមែភីណាំណែអីទៀតពេលហងសហសមៈភិនិមមីអេមីតាអីក៏មីតាសាអញ្ចឹងហ៎អញ្ចឹងហ៎អញ្ចឹងហ៎ហ៎ក្រាចាំធរនឹងផងដឹងថាម៉េចដែរណែអ្វីដែលសង្ស័យកុំដាក់ណាទេណានាំឲ្យខុសណែសុខាឧបធានังឧបត្តោសុខាសធម្មទេសនាចេះទេណែតែគុណតែចេះធေါ်សុខាអត់សុខាឧបធានังសុខាពុទ្ធានังឧបប៉ាយល់ហើយតើកណែចង់បានធေါ်សុខោសុខោពុទ្ធានังឧបត្តោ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 ឬក៏ឧបត្តោទៀតឧបត្តោញ៉ែញ៉ែណែសុខោពុទ្ធានังឧបត្តោសុខាសធម្មទេសនាសុខាសុខោពុទ្ធានังឧបត្តោសុខាសធម្មទេសនាសុខាសទ្ធំសទ្ធំមៈចេះសទ្ធំមតិសណាសុខាសង្ខះសំសម្មគគីសំមគ្គគីណាណែតប៉ោសុកខោណែសុកខោពុទ្ធានังឧបត្តោសុកខាសធម្មទេសនាណែធរហ្នឹងទេសូត្រថ្វាយអង្គមពេលចិត្តភ្លឺណែព្រោះទេអើយព្រោះមែនណែដេគុណលោកដែលប៉ិនសូត្រលោកកន្លែងនេះលោករៀងប្អូនបន្តិចអត់ទេគណែមែនសូត្រគាថារិគុណណែ
ណែសុខាពុទ្ធានមុបត្តោសុខាសធម្មទេសនាបាទនេះគេសូត្រធរសុខាណែណែណែអត់ទេគណាសូត្រធរផ្សេងណែមានចង់និយាយគេថារីគុណណែអែចង់និយាយថានេះធរផ្សេងណែទៀតណែណែចង់និយាយថានោះគេថាផ្សេងបាទនេះធរផ្សេងគ្នាតនត់តនត់យកថាផ្សេងគ្នានេះទៀតសុខខោពុធានังឧបតោសុខាសធម្មទេសនាសុខាសង្ឃសសមគីសមគីនังតបោសុខោតបតិអតចោរតង្អីចឹងណាតតទៀតណាទៀតណាវាផ្សេងគ្នាគណៈចង់និយាយអាធរនេះតនត់ណែគណៈចង់ចង់អីគេចង់ប្រម៉ូតធរសុខោហ្នឹងឃើញណាថាខាងបុរាណគេសូត្រដំណឹងណែណែលុបបាត់ទេទៀតនឹងប្រែថាម៉េចទេលុបបាត់ហើយតែឥឡូវយើងយកមកនេះវិញតែឥឡូវសូត្រជាអីសូត្រជាលះហូខោជាខោនេះខោអ่ะចឹងមែនទេមែនទេណែខោនេះជាអីទីខៈក្រោពុតអីគេពុតសង្ឃយោគៈក្រោធាគេធាទីខៈក្រោណាងយាយណាងលខតក្រោចុអប់អានប្រគូបគ្នាសង្ឃយោគៈក្រោប៉ាគេប៉ាប៉ាហ្នឹងអើទេណាណែចុតោគេតោទីខៈក្រោចុសោចុខាទីខៈក្រោចុសាត់ចុខំចុះមែអេទីខៈមែអីគេមែមែអីគេលៈហូមិនមានទីខៈមិនមានកហតមិនអានគូបគឺលៈហូតេគេតេតេអីគេតេទីខៈក្រោចុះសាអីគេសាលៈហូចុះណាចុះសូចុះខាចុះសាំងចុះខាសចុះសាសាំងយោគៈក្រោសាំងយោគៈក្រោលៈហូចុះសាមមកគីសាទេខៈក្រោមកសង្ឃយោគៈក្រោគីណាងតាលហុបោសូខោចេះហើយណាចេះហើយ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 ចេះអលិញណាណាចាប់ហើយចាប់ហើយចាប់ហើយណាចេះកុំអាលេងណាហើយចេះកុំអាខ្ទេចណាចេះឲ្យនៅណាចេះឲ្យណាចេះឲ្យនៅណាទេណាឲ្យនៅក្នុងការចងចាំរបស់យើងណាកុំអាខ្ទេចមកម៉ែទេមកម៉ែណាមក9ម៉ែទេអូលើ4នាទីបាទណាបើលើអញ្ចឹងឥឡូវបរៀនសង4នាទីវិញឲ្យសងនៃគុណវិញទេណាបានទេបានទេណាណែអ
មកនេះមកមកមក